បាក់បងវងបងបាក់បងវងបាក់បងវងបាក់បងវងស្រីស្រីរំទីលបោសរំវងខាងពេជ្ររូបបាក់ហៅក្នុងបាក់តិចសោះអស់100កំប៉ុងចង់ដេកផ្ទះឬចង់ដេកមុំមើលមុខអីឬមួយចង់កង